សួរថ្ងៃនេះខ្ញុំនឹងមកធ្វើបទបង្ហាញតទៅជាមួយនឹងការដាំដំណាំតសក់ផ្អែមដែលថ្ងៃនេះគឺយើងមានការដាំពិសោធន៍តទៅជាមួយនឹង3 treatment នេះគឺជា treatment ទី1ដែលយើងដាំតទៅជាមួយនឹងការត្រៀមដីដោយប្រើថង់ផ្លាស្ទិកចំណែកនេះគឺ treatment ទី2គឺយើងដាំដោយ control គឺมันមានគ្របថង់ផ្លាស្ទិកគឺលក្ខណៈដែលយើងដាំដោយដីផ្ទាល់ទីនេះគឺ treatment ទី3ដែលយើងដាំដោយប្រើថង់គេហៅថាប្រើដាំដោយច្រកថង់ក្រោយពីយើងធ្វើការដាំទាំង3 treatment នេះហើយយើងនឹងធ្វើការប្រៀបធៀបថាតើទាំង3 treatment មួយណាដែលសមស្របជាមួយនឹងការដាំដុះដែលមានអត្ថប្រយោជន៍ខ្ពស់ចំពោះសក់ផ្អែមរហូតមកដល់ពេលនេះគឺតសក់ផ្អែមរបស់យើងមានអាយុកាល27ថ្ងៃហើយហើយមកដល់ពេលនេះគឺយើងឈានមកដល់ដំណាក់កាលនៃការបង្កាត់កែសរនេះគឺជាកែសរដែលយើងទើបតែនឹងបង្កាត់ដែលយើងបង្កាត់កាលពីថ្ងៃទី27ថ្ងៃទី2ខែ7ឆ្នាំ2018កន្លងទៅហើយតទៅជាមួយនឹងរបៀបនៃការបកាត់របស់វាគឺយើងសម្លឹងមើលផ្កាឈ្មោលដែលផ្កាឈ្មោលគឺអត់មានជាប់ជាមួយនឹងពលកក្តាប់ទេអញ្ចឹងពេលដែលយើងធ្វើការបកាត់គឺយើងក្តាច់វាមកយើងក្តាច់វាអញ្ចឹងមកហើយយើងធ្វើការហែកវាពេលដែលយើងហែកវាឲ្យចេញជាកញ្ចុំកែសរហើយគឺយើងនឹងយកវាទៅរយជាមួយនឹងការញីដែលជាប់ជាមួយនឹងកពកអញ្ចឹងគឺយើងរយបែបនេះក្រោយពេលដែលយើងធ្វើការរយរួចហើយគឺយើងត្រូវមានការកត់ចំណាំគឺជាធ្វើបែបនេះវាហើយយើងនឹងចាំមើលលទ្ធផលពេលដែលតសក់ផ្អែមផ្លែវាគឺធំពេលដែលផ្លែវាទុំយើងនឹងដឹងលទ្ធផលថាវាយ៉ាងម៉េចហេតុអីបានយើងត្រូវការធ្វើការបង្កាត់វាដោយសារដំណាំតសក់ផ្អែមនេះគឺយើងធ្វើការដាំនៅក្នុងរោងដូច្នេះការដាំនៅក្នុងរោងគឺមិនសូវមានពពួកសត្វល្អិតពពួកឃ្មុំមេអំបៅដែលនាំលំអងទៅបង្កាត់ទៅដាក់នៅក្នុងការញីទេអញ្ចឹងគឺនៅក្នុងរោងគឺភាគច្រើនគឺមិនមានពពួកសត្វបែបនេះអញ្ចឹងគឺយើងត្រូវតែធ្វើការជួយបង្កាត់ជំនួសនឹងសត្វដែលអាចបង្កាត់បានជាក់ស្ដែងនេះគឺសត្វមេអំបៅដែលពងអហោះនេះគឺមានតិចតួចបំផុតនេះគឺជាប្រភេទតសក់ផ្អែមដែលមានពូជឈ្មោះថា Lady Green ហើយពពួកនេះដែលគឺជាពពួកតសក់ដែលប្រភេទកាឡាដែលមានសម្បកក្រាស់និងសាច់របស់វាពណ៌បៃតងហើយអាយុកាលរបស់វានោះគឺរយៈពេលចាប់ពី75ទៅ85ថ្ងៃយើងនឹងទទួលបានប្រមូលផល